បាទសួស្តីថ្ងៃនេះគឺយើងតពីវីដេអូមុនតែខ្ញុំចង់រំលឹកទៅលើ nuclear fuel attack មុនមិញគឺយើងនិយាយថាការបំនិលរបស់សេតូនហើយនិង aldehyde គឺនៅពេលដែលមាន nuclear fire មានថាអាចមក attack ទៅលើ carbon carbonyl ហើយនឹង form alkoxide ហើយនឹងផលិតផលចុងក្រោយគឺអាចទៅជា alcohol បើសិនជាវា protonate បាទអញ្ចឹងយើងមកមើលនៅក្នុងប្រតិកម្មមួយឈ្មោះថា Wittig reaction Wittig reaction នេះគឺប្រតិកម្មបង្កើត alcene បាទគឺ carbon សម្ព័ន្ធពីរជាន់ដោយប្រើរីអាចិនមួយឈ្មោះថា phosphorus ely បាទ phosphorus ely នេះគឺវាមានតម្រងរេសណង់មួយដែល carbon ely នឹង carbon នេះមានលក្ខណៈ nucleophile ខ្លាំងដោយសារតែ phosphorus ខ្លែងនេះគឺវាមានលក្ខណៈ bulky ខ្លាំងបាទគឺវាធ្វើឲ្យញែកបានបន្ទុកបូដកនេះហើយបន្ទុកដកនឹងអាចនឹងមកអាចថាទៅលើ carbon carbonyl របស់យើងនេះបាទអូខេអញ្ចឹងការដែលប្រតិកម្មមួយនេះគឺយើងចង់បង្កើតសម្ព័ន្ធពីរជាន់ទៅលើខ្សែកាបូនមួយបាទយើងដឹងហើយវានឹងកើតអាសែនហើយយើងមានខ្សែកាបូនស្រាប់ដែលយើងចង់ខ្សែកាបូនក៏ប៉ុន្តែយើងនឹងដើម្បីសំយោគ phosphorus ely គឺយើងមានប្រតិកម្មសំយោគមួយគឺយើងអាចរៀបយើងអាចបង្កើត phosphorus ely ដោយយើងយក3-phosphine បាទ 3-phenyl phosphine នេះគឺវាមានលក្ខណៈ bulky ខ្លាំងមែនទែនហើយឲ្យប្រតិកម្មជាមួយនឹងពួក alkyl halide ដែលយើងមាន living group ជា halide ដែលស្រួលក្នុងការ living ហើយយើងគ្រាន់តែដាក់ 3-phenyl phosphine ចូលមកវានឹងទៅ attach ទៅលើ carbon carbon ដែលជាប់នឹង halogen នេះហើយវានឹងបង្កើតបានជា ammonium salt ជាមួយនឹងបុយទាលីទៀមបុយទាលីទៀមមាននឹងប្រូបាទឌីប្រូតូនេតកន្លែងនេះគឺវាដកយកអ៊ីដ្រូសែនមួយចេញបាទដកមកអ៊ីដ្រូសែនមួយចេញប៉ុន្តែកន្លែងនេះគេសេអញ្ចឹងដោយសារអេឡិចត្រូនមកពីលីចូមបាទមកចាប់យកអ៊ីដ្រូសែនដើម្បីត្រឡប់ទៅហើយអេឡិចត្រូនកន្លែងនេះបាទអេឡិចត្រូននេះគឺនឹងមកនៅលើកាបោនបាទអញ្ចឹងយើងនឹងទទួលបានតម្រងមួយនេះបាទតម្រងមួយនេះក៏ប៉ុន្តែតម្រងមួយនេះដោយសារយើងដឹងហើយគឺវាអត់ស្របតាមលក្ខខណ្ឌច្បាប់អត្តាវាអត់ស្របក៏ពិតមែនដោយសារតែកន្លែងនេះ molecule កន្លែងនេះវាធំដូច្នេះវាអាច stabilize បានក៏ប៉ុន្តែវាមានតម្រង resonance របស់វាមួយទៀតគឺបង្កើតជាសម្ព័ន្ធពីរជាន់ដែល stable ដែលតម្រងនេះវានឹងផ្លាស់ចុះផ្លាស់ឡើងអញ្ចឹងណាបាទអញ្ចឹងនៅក្នុងប្រតិកម្មឧទាហរណ៍នៅក្នុងប្រតិកម្ម Wittig reaction នៅពេលក្នុងប្រតិកម្មគឺវាតម្រង resonance ដែលមានបន្ទុកនេះនឹងបោះអេឡិចត្រូនដើម្បីទៅអាថាចទៅលើ carbon carbonyl កន្លែងនេះគឺធ្វើឲ្យ oxygen នេះ leave ចេញបង្កើតបានជា alkoxide ឬក៏ betaine បាទ betaine បាទអូខេបេទៀននេះដោយសារ phosphorus នេះកន្លែងវាមានបន្ទុកបូដូច្នេះអេឡិចត្រូននឹងអាចចូលមកកន្លែង orbital របស់ phosphor ហើយបង្កើតបានទៅជា oxophosphatan បាទ oxophosphatan អូខេគឺអេឡិចត្រូននេះបាទគឺវាចូលទៅលើ orbital របស់ phosphor បាទអូខេបន្ទាប់មកទៀតគឺវានឹងទៅ molecule
វាថាវង4នេះមិន stable ទេកាលណាវាអត់ stable អញ្ចឹងគឺវាធ្វើឲ្យវាធ្វើឲ្យ collapse មានថាវាធ្វើឲ្យចាប់ដើមrearrange បាទ rearrange ទៅលើកបោនកន្លែងនេះដើម្បីបង្កើតបាទគឺមានន័យថាសម្ព័ន្ធកន្លែងនេះនឹងត្រូវបាត់បាទសម្ព័ន្ធកន្លែងនេះនឹងត្រូវបាត់បាទនឹងត្រូវបាត់បាទហើយសម្ព័ន្ធកន្លែងនេះក៏ត្រូវបាត់ដែរបាទសម្ព័ន្ធកន្លែងនេះក៏ត្រូវបាត់ដែរអាដូច្នេះហើយអេឡិចត្រូនដែលបាត់បែបដែលបានខលាប់ចេញពីដែកសម្ព័ន្ធនឹងគឺវាចូលមកដំណោភ្ជាប់នៅកន្លែងបាទនៅកន្លែងនេះបាទអញ្ចឹងអេឡិចត្រូននឹងដំណោភ្ជាប់នៅកន្លែងនេះបាទអូខេអញ្ចឹងយើងទទួលបានអាល់សែនបាទកាបូនសម្ព័ន្ធបាទសម្ព័ន្ធពីរជាន់ដែលជាផលិតផលចុងក្រោយបាទអូខេអឺនៅក្នុងការផលិតផលដែលយើងសម្យោដោយប្រើប្រាស់ withing reaction នេះគឺយើងនឹងទទួលបានកាបូនសម្ព័ន្ធពីរជាន់ដែលជាកាបូនមួយដែល less hinder បាទកាបូននៅកន្លែងនេះគឺ less hinder បាទដោយសារវានឹងសល់ប្រូតុងមួយដោយសារនៅពេលដែលយើងសំយោពេលយើងសំយោជាមួយនៅពេលដែលយើងយកសំយោ phosphorus aligning យើងត្រូវប្រើកាបូននេះកាបូនពីព្រោះវាដំណើរការដោយប្រតិកម្ម SN2 បាទគឺ nucleophile substitution reaction SN2កណ្ដា SN2 គឺវាត្រូវការ leaving group ហើយ less hinder បាទគឺអត់មានលក្ខណៈបាំងខ្លាំងទេបាទមានលក្ខណៈបាំងខ្លាំងទេបាទដូច្នេះហើយទៅប្រតិកម្មយើងទទួលបានគឺតែងតែមាន ending ជាលេខបាទអូខេដោយសារតកតូននឹងការសញ្ញោ ELI អញ្ចឹងដល់ពេលដែលយើងមើលលំហាត់ដល់ពេលដែលយើងឃើញលំហាត់អញ្ចឹងបាទដល់ពេលដែលយើងឃើញលំហាត់អញ្ចឹងយើងឃើញអូនេះគឺប្រកាសជាបានមកពីការសញ្ញោ ELI បាទការសញ្ញោ ELIប៉ុន្តែបើសិនជាយើងឃើញកន្លែងនេះអៀបាទអៀអញ្ចឹងកន្លែងនេះមិនអាចជាការមិនអាចមកពី headline បានទេបាទគឺវាអាចដល់ពេលដែលយើងចង់ធ្វើប្រតិកម្មយើងអាច reinsure synthesis របស់វាគឺយើងអាចកាត់ចេញមកហើយយើងត្រូវ design ថាតើ part មួយណាដែលនឹងយើងអាចទទួលបានពី phosphorus ELI ជា part របស់ phosphorus ELI ហើយមួយណាទៀតដែលជា carbonyl អញ្ចឹងយើងត្រូវ design ថាមួយណាជា carbonyl មួយណាជា ELI បាទអូខេអញ្ចឹងឧទាហរណ៍នៅក្នុងយើងសំយោ molecule phenyl butan 1,3 diene នេះយើងអាចសំយោតាមវិធីយើងអាចសំយោតាមវិធី2បែបគឺទីមួយយើងនៅពេលដែលយើងកាត់ទៅយើងដឹងហើយកន្លែងនេះគឺ hydrogen ដូចគ្នាដូច្នេះយើងអាចឲ្យមួយណាជា ELI ក៏បានដែរបាទយើងឲ្យមួយណាជា ELI ក៏បានដែរហើយយើងធ្វើប្រតិកម្មទៅយើងនឹងទទួលបានផលិតផលដូចដែលយើងចង់បានដែរបាទវាយើងត្រូវ pay attention ទៅលើនេះកន្លែងនេះ hydrogen ពីព្រោះយើងអាចនៅពេលដែលយើងបើសិនវាជា E វាមិនមែនជា hydrogen ទេបាទបើសិនវាជា E អញ្ចឹងណាបើសិនវាជា E អញ្ចឹងយើងត្រូវ design ថាវាជាបាទអញ្ចឹងរយៈទីបនឹងមិនមែនជា aldehyde ទេគឺវាជាបាទយើងត្រូវ design វាទៅជា alkyl ហើយវាមិនអាចជាអានេះទេបាទបើសិនវា E អញ្ចឹងបាទវាមិនអាចជា ELI ដែលយើងអាចធ្វើឲ្យពពក ELI ដើម្បីសំយោគ ELI បានយើងត្រូវតែប្រើ carbon ដែល less hinder បាទ carbon ដែលវាអត់ស្អាតបានអូខេអញ្ចឹងមានរឿងនេះយើងខ្លីបន្តិចចុះ